ពេលវេលាដែលរុកអូនចាក់ចេញពីបងដឹងទេនួនល្អងថាបងឈឺចាប់ប៉ុនណាឈឺចាប់ពេកទឹកភ្នែកឈរអូនមកប្រាប់បងថារឿងស្នេហាបងនឹងជីវ៉ាចប់គ្នាត្រឹមនឹងរឿងពីមុនដែលទូចតន់សន្យានឹងបងឬមួយស្នេហ៍ស្នងអូនពងក្បត់យូរហើយជីវ៉ាដឹងហើយខ្ញុំយំបើសិនមុំមិនចាំសន្យាមដេចស្ពតវិជាមិនខ្មាស់លោកាថាខ្លួនឯងស្មោះតើពេលនេះទាំងខ្ញុំញុំដែរទេពេលដឹងថាមាសមេគួហងបងក្បត់ក្រោយខ្នងពេញដូងបំត្រូវខ្ទេចអស់ហើយដែលកន្លងធ្វើជាស្រឡាញ់ទោះជាបងចាញ់តែបងសូមជូនពរស្រីពេលបងស្រង់ទឹកភ្នែកបេះដូងបងយំរកគ្រូស្រីតែគ្មានណីបេះដូងថ្លៃអោយគេពេញហើយមដេចស្ពតវិជាមិនខ្មាស់លោកាថាខ្លួនឯងស្មោះតើពេលនេះទាំងខ្ញុំញុំដែរទេពេលដឹងថាមាសមេគួហងបងក្បត់ក្រោយខ្នងបេងដូងបំត្រូវខ្ទេចអស់ហើយបាត់ក្រោយខ្នងបេងដូងបងខ្ទេចអស់ហើយ